បាទខ្ញុំ call មកពីអឺទូទ្រមនសិការខ្មែរអមតៈចង់ជួបជាមួយនឹងហ៊ុនសែន។ លោកឯងជានរណាហៅហ៊ុនសែនដាច់សាច់? ខ្ញុំជាប្រជាពលរដ្ឋរបស់លោកបាទខ្ញុំចង់ជួបជាមួយនឹងឥឡូវខ្ញុំហៅលោកពូចុះកុំឲ្យតាខ្ញុំទ្វាឆ្លើយពេកបាទ។ អើអាហ្នឹងបាទវាគួរសមជាខ្មែរដល់ហ៊ុនសែនដាច់សាច់នេះយើងអាយុប្រហែល ខ្ញុំអាយុប្រហែលជា50ជាងឯលោកពូលោកពូអាយុប៉ុន្មានដែរ? ហើយជាង70ហើយមានស្អីទៀត? បាទលោកពូអាយុច្រើនដល់ម្លឹងអាយុ70ប្រហែលទៅបីពូយកចិត្តលេងល្បែងធ្វើបាបកូនក្មេងខ្លាំងមែន? ហើយឈួតទេអាណាធ្វើបាបកូនក្មេងអញសួរហើយអាណាធ្វើបាបកូនក្មេងហើយនិយាយមក។ លោកពូលោកពូដឹងខ្ញុំជានរណាទេ?ខ្ញុំ call មកចង់សួរលោកពូថាខ្ញុំនៅក្នុងទូទស្សន៍មនសិការខ្មែរដែលពូព្យាយាមបំផ្លាញហើយឥឡូវនេះខ្ញុំរកផតាងបានហើយលេខទូរស័ព្ទពូពូប្រើកូនចៅអាយ៉ងរបស់ពូនៅកាណាដាហ្នឹងដើម្បីមកបំផ្លាញទូទស្សន៍មនសិការរបស់ពួកខ្ញុំឥឡូវខ្ញុំចង់សួរពូឲ្យច្បាស់តើពូមានកំណុំវិញហើយទេបានវាចង់បំផ្លាញពួកខ្ញុំ? អញដឹងមកអ្នកសការពួកឯងនៅណាអញខ្ពើ មលោកពូនិយាយvớiខ្ញុំឲ្យស្រួលតិចពូកុំអញអញពេកបាទ។ តែបន្តិចទៀតអញបង្ហោះសម្លេងហ្នឹងហើយចាំមើលមើលអញបង្ហោះសម្លេងហ្នឹង។ សម្លេងលោកពូក៏ប្រជាពលរដ្ឋយើងស្ដាប់បានទូទាំងប្រទេសដែរបាទលោកពូ។ តែអញឲ្យឲ្យស្ដាប់តាអញឲ្យឲ្យពួកឯងហៅមកបើហឺន គ្នាស្ដាប់បាទខ្ញុំមិនបើហឺនទេបាទខ្ញុំចង់សួរលោកពូ អាក្មេងបើហឺន ពូបានទៅ ពួកឯង ក្រុមទូទៅនៅក្រៅខ្ញុំខ្ញុំគ្រាន់តែនិយាយរឿងនយោបាយនិយាយរឿងព័ត៌មានក្នុងសង្គមដែលលោកពូធ្វើបាបប្រជាពលរដ្ឋសពបែបយ៉ាងអស់ កទួយមកអាគេបាញ់ ធ្វើឲ្យប្រទេសខូចខាតទេ កទួយមកអាគេបាញ់អញធ្វើបាបប្រជាជនពីអង្កល